ខេអ្នកនរគ្នាសួស្តីថ្ងៃនេះយើងមករៀនអំពីរបៀបធ្វើសរុបដោយមិនប្រើរូបមន្តអីទេគឺយើងប្រើរូបមន្តមួយគឺឈ្មោះថា consolidate method ដែលយើង consolidate នៅកន្លែងកណ្ដាលអញ្ចឹងអ្នកខេតគេផ្ញើរបស់គេមកគេផ្ញើឲ្យយើងមកគឺថាគេលក់បានប្រមាណអីប្រមាណអញ្ចឹងមកអូខេអញ្ចឹងយើងមើលទិន្នន័យលក់នៅក្នុងខេត្តកំពង់ចាមគឺ2000ឯកតាមួយមុខហើយអានេះ3000ឯកតាអានេះ4000ឯកតានេះជាការសន្មត់អញ្ចឹងដើម្បីយើងធ្វើ consolidate នៅថ្នាក់កន្លែងកណ្ដាលគឺយើង select លើចំនួននេះហើយយើងចូលទៅ data ចូលទៅក្នុង data ហើយយើងយកពាក្យថា consolidate នេះអ្នកនរឃើញហើយ consolidate យើងចុចលើវាមកហើយយើងអានេះពីមុនអញ្ចឹងអ្នកនរអាច delete បានអញ្ចឹង delete អូខេអញ្ចឹងហើយអូខេអញ្ចឹងដើម្បីធ្វើ consolidate អ្នកនរគ្នា select កន្លែងចំនួនដែលយើងត្រូវធ្វើ consolidate ហើយយើងចូលមកកន្លែងនេះហើយយើង select វាកន្លែងនេះអញ្ចឹងយើងចូលទៅ consolidate ហើយយើងមកកំពង់ចាមយើង select កន្លែងនេះហើយយើង click add អូខេតមកយើងចូលមកកំពង់ធំអញ្ចឹងវា select ឲ្យយើងស្រាប់អញ្ចឹងអ្នកទាំងអស់គ្នាគាត់ទៅ select add មកហើយមកកំពង់ឆ្នាំងហើយ add ទៀតហើយបន្ទាប់មកអស់ហើយយើងធ្វើអូខេអញ្ចឹងយើងឃើញថា 9000 តើវាពិតជា 9000 មែនអត់អញ្ចឹងអ្នកនរគ្នា check មើលតែមួយឯងខ្ញុំដាក់រូបមន្តកន្លែងនេះមួយដើម្បីធ្វើ testing តើវា 9000 មែនអត់កន្លែងនេះយើងស្មើសាំយើងប្រើរូបមន្តសាមញ្ញដើម្បី testing កន្លែងនេះសាំយើងអាចប្រើនេះបានហើយកន្លែងនេះហើយមកកន្លែងនេះហើយយើង enter អញ្ចឹងវា 9000 ដូចអ្វីដែលយើងគណនាអញ្ចឹង consolidate របស់យើងត្រឹមត្រូវអញ្ចឹងយើងមើលកន្លែងនេះយើងអាច set up ដើម្បីឲ្យងាយស្រួលចូលទៅ home format cell number ហើយយើង take អានេះមកហើយយើងបាច់ដាក់ 0 ចុងក្រោយទេអញ្ចឹងអូខេអញ្ចឹងហើយឃើញអត់បើអ្នកទាំងអស់គ្នាអង្គុយបូកអាចស៊ីពេលយូរជាងយើងធ្វើ consolidate យើងគ្រាន់តែមានតារាងដូចគ្នាអញ្ចឹងមកហើយយើងចុចណាដែលយើងចង់ consolidate ដោយសារថ្លៃនេះយើងអាច consolidate បានដោយសារថ្លៃឯកតាអញ្ចឹងថ្លៃឯកតានោះมันអាច consolidate បានទេប៉ុន្តែចំនួនអាច consolidate បានហើយដោយសារនេះជាយើងធ្វើផលគុណអញ្ចឹងយើងមិនបាច់ consolidate វាមកទេអញ្ចឹងបើសិនជាយើងលុបកន្លែងនេះចោលយើងត្រូវធ្វើ consolidate 2អញ្ចឹងករណីមួយទៀតក្នុងនេះយើងអត់ប្រើរូបមន្តទេអញ្ចឹងហើយខ្ញុំលុបវាភាសាទៀតដើម្បីឲ្យអស់គ្នាឃើញអញ្ចឹងយើងទៅធ្វើ consolidate ភាសាទៀតយើងចុចកន្លែងនេះហើយយើងចូលទៅកន្លែងនេះហើយយើងចុចចូលទៅក្នុង data យើងអត់ទាន់ធ្វើយើងនេះចុចកន្លែងនេះចុចចូល consolidate ហើយយើងនេះយើងដូចមុននេះយើង delete វាចោលដោយសារតានេះរឿងមុនdelete select វាហើយចាំ delete អូខេឥឡូវយើងអូខេវាសិនឥឡូវយើងមកចុចលើ consolidate ភាសាទៀតអញ្ចឹងលុបវាចោលសិនអញ្ចឹងយើងធ្វើ consolidate យើងចុចលើកន្លែងនេះហើយយើងមកចុចកន្លែងនេះអញ្ចឹងលើកនេះយើង consolidate 2 column អញ្ចឹងយើង select វាអញ្ចឹងមកហើយយើងចុច add ហើយយើងមកចុចកំពង់ធំហើយយើងចុច add ទៀតហើយមកកំពង់ឆ្នាំងយើងចុច add ទៀតហើយយើង click OK អញ្ចឹងយើងចង់ធ្វើ test 2តើវាដូចអ្វីដែលយើង consolidate នឹងអត់អញ្ចឹងយើងប្រើរូបមន្តដូចមិនអញ្ចឹងមកយើងបាយស្មើសាំ
ទីមួយយើង check មើលចំនួនអញ្ចឹងដូចមិនអញ្ចឹង comma ព្រោះសាមឆ្លងអញ្ចឹងយើងអាចប្រើនឹងបានហើយអានេះអូខេហើយយើង enter មួយហើយទំនិញយើងចង់ដឹងមើលតើស្មើគ្នាអត់សាំយើងចុចមកកំពង់ចាមហើយយើងចុចលើកន្លែងនេះហើយយើងចុចកន្លែងនេះហើយយើងចុចកន្លែងនេះហើយយើង enter អញ្ចឹងឃើញដូចយើងអ្វីដែលយើង consolidate ហើយយើងអូមើលតើវាសាម consolidate ដូចគ្នាអត់អញ្ចឹងអត់ខុសគ្នាទេអញ្ចឹងបើយើងធ្វើសាំកន្លែងនេះមួយទៀតដើម្បីបញ្ជាក់តើវាស្មើនឹងអ្វីដូចយើង consolidate ដែរឬក៏អត់អូខេអញ្ចឹងឃើញស្មើគ្នាអញ្ចឹងមានន័យថា consolidate លឿនជាងធ្វើសាំបើសាំយើងស៊ីពេលយូរជាង consolidate ហើយបើសិនជាយើងមានសាខាច្រើនអញ្ចឹង consolidate នេះយើងប្រើពេលវេលាតិចដើម្បីធ្វើការបូកសរុបដោយសារ management ក៏ត្រូវការបន្ទាន់អញ្ចឹងយើងធ្វើ consolidate រយៈពេលតែ4-10នាទីបើសិនជាច្រើនហើយបើសិនជាយើងសាំយើងអាចច្រើនជាងនៅពេលប្រជុំពីញ៉ាប់យើងអាចធ្វើតាន់ទេអញ្ចឹងconsolidate នេះគឺយើងអាចធ្វើក្នុងករណីដែលវាមានរឿងដូចគ្នាអញ្ចឹងហើយចំនួននេះតាមសាខានីមួយៗខុសគ្នាពេលខ្លះដូចគ្នាក៏អត់បញ្ហាដែរប៉ុន្តែវាអាចបូកឲ្យយើងអញ្ចឹងមានន័យថាយើងជំនួសសាំយើងប្រើពាក្យ consolidate ដោយសារចេញពីខេត្តច្អុបមកតែយើងមានខេត្ត25ខេត្តក្រុងអញ្ចឹងបើយើងសាំវាស៊ីពេលយូរបើយើង consolidate យើងធ្វើតែប្រហែលជា10នាទីហើយបាត់អញ្ចឹងមុនប្រជុំ10នាទីឬកំពុងប្រជុំមុន presentation ហ្នឹងយើងអាចធ្វើ consolidate នេះនៅពេលយើងមានទិន្នន័យគ្រប់គ្រាន់បន្ទាប់យើងធ្វើចប់ដល់ម៉ោង presentation តែម្ដងអញ្ចឹងវាជួយសម្រួលយើងច្រើនក្នុងការធ្វើ consolidate ហើយសូមអរគុណច្រើនបើសិនជាអ្នកចាប់អារម្មណ៍របៀបធ្វើបើមិនច្បាស់ទេអាចមើលលេខទំនាក់ទំនងនឹង Telegram នៅក្នុងវីដេអូនេះហើយបើអ្នកចង់បានឯកសារ request មកតាម Telegram ក៏បានទូរស័ព្ទក៏បានហើយ add Telegram ព្រោះសារ Telegram ខ្ញុំ set rule តើ scan QR code បានអាចចូលបានអញ្ចឹងបើអ្នកចង់បានតារាងយកទៅធ្វើអាចស្នើសុំតាម Telegram សូមអរគុណសូមជម្រាបលា